តើយើងគួរធ្វើម៉េចដើម្បីចងចិត្តអតិថិជនបាននៅក្នុងការលក់ឬក៏ការអុកស៊ីមួយចំនួនអតិថិជនគឺជាដង្ហើមគឺជាជីវិតនៃអាជីវកម្មនៅលើលោកនេះបើសិនជាការលក់ណាមួយដែលគ្មានអតិថិជនគេអត់ហៅថាជាការលក់ទេអតិថិជនគឺជាធាតុសំខាន់បំផុតនៅក្នុងអាជីវកម្មការមានអតិថិជនមិនមែនជារឿងពិបាកទេតែអ្វីដែលពិបាកនោះគឺតើអតិថិជននៅជាមួយយើងបានយូរប៉ុណ្ណាខ្ញុំតែងតែឃើញបញ្ហាជាច្រើនចោទនៅក្នុងការលក់នៅក្នុងការអូស៊ីឬក៏នៅក្នុងទំនាក់ទំនងសង្គមអាបញ្ហាភ្ញៀវនោះបានចោទជាបញ្ហាច្រើនមែនតើនៅក្នុងការលក់ពេលខ្លះមានភ្ញៀវមកហើយក៏ប៉ុន្តែភ្ញៀវនៅជាមួយយើងមិនបានយូរយើងអត់មានអីចងចិត្តភ្ញៀវសោះអញ្ចឹងថ្ងៃនេះខ្ញុំសូមចែករំលែកនៅចំណុច3-4ពាក់ព័ន្ធជាមួយនឹងតើយើងគួរធ្វើអីខ្លះដើម្បីចងចិត្តអតិថិជនរបស់យើងឆ្លងកាត់ការស្រាវជ្រាវឆ្លងកាត់ការបបិសោតក្នុងការលក់ឬក៏ឆ្លងកាត់អ្វីដែលខ្ញុំធ្លាប់ជួបកន្លងមកនៅក្នុងទីផ្សារខ្ញុំអាចទាញការសន្និដ្ឋានបានថាមានរឿង4ដែលយើងអាចថាជាអាគមនៅក្នុងការចងចិត្តអតិថិជនរបស់យើងឲ្យនៅជាមួយយើងឲ្យមានអារម្មណ៍ថាអាជីវកម្មយើងគឺល្អអញ្ចឹងខ្ញុំសូមចែករំលែកនៅចំណុច4យ៉ាងដែលចងចិត្តអតិថិជនរបស់យើងបានល្អបំផុតនៅក្នុងការលក់ទី1បើអ្នកទាំងអស់គ្នាជាអ្នកអូស៊ីបើអ្នកទាំងអស់គ្នាជាអ្នកលក់រឿងដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺអ្នកទាំងអស់គ្នាត្រូវតែយកពាក្យមួយម៉ាត់ឲ្យបានថាពាក្យថាក្រន់បើជាងខ្ញុំជឿថានៅពេលដែលយើងលក់ផលិតផលមួយឬក៏ផ្ដល់សេវាកម្មមួយទៅអតិថិជនណាយើងសម្រុកយកតែពាក្យមួយគឺល្អអាជីវកម្មល្អសេវាល្អផលិតផលល្អប៉ុន្តែអាភាពល្អហ្នឹងពីណាក៏គេធ្វើបានដែរតែរឿងដែលយើងគួរធ្វើហើយអតិថិជនចងចិត្តជាមួយយើងណាគឺពាក្យថាក្រន់បើជាងអ្នកទាំងអស់គ្នាសម័យមើលអតិថិជនប្រើផលិតផលយើងហើយស្រាប់គាត់និយាយតគ្នាថាផលិតផលមួយនេះក្រន់បើជាងគេក្រន់បើជាងផលិតផលនេះក្រន់បើជាងផលិតផលមួយនេះផលិតផលមួយនេះក្រន់បើជាងអាមួយមុនអញ្ចឹងអាពាក្យក្រន់បើជាងហ្នឹងវានឹងធ្វើឲ្យអតិថិជនចងចាំអាជីវកម្មចងចាំផលិតផលរបស់អ្នកទាំងអស់គ្នាកុំចង់បានពាក្យល្អផលិតផលល្អផលិតផលនេះក៏ល្អដែរប៉ុន្តែពេលខ្លះផលិតផលល្អដូចគ្នាប៉ុន្តែសេវាកម្មក្រន់បើជាងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវរួចចំណុចក្រន់បើជាងឲ្យឃើញហើយបង្ហាញចំណុចនឹងទៅកាន់អតិថិជនអតិថិជនស្រឡាញ់ប្រយោជន៍ណាស់អញ្ចឹងអ្នកក្រន់តែល្អជាងគេមិនតិចយើងឈ្នះគេបាត់ហើយអញ្ចឹងចំណុចដែលចងចិត្តអតិថិជនបានគឺពាក្យថាក្រន់បើជាងណារូបពាក្យនឹងឲ្យឃើញនេះជាចំណុចទី1ចំណុចទី2អតិថិជនអាចនឹងត្រឡប់ឬក៏អាចនឹងវិលមកវិញឬក៏អាចនឹងចងចាំអាជីវកម្មរបស់អ្នកទាំងអស់គ្នាបានដោយសារពាក្យមួយម៉ាត់ថាអរគុណខ្ញុំឃើញអ្នកលក់នៅក្នុងស្រុកខ្មែរយើងមួយចំនួនគាត់ប្របាកនិយាយពាក្យថាអរគុណណាស់អញ្ចឹងពាក្យថាអរគុណណាវាសាមញ្ញទេប៉ុន្តែវាបង្ហាញនៅការដឹងគុណវាបង្ហាញនៅការតបស្នងមួយទៅកាន់អតិថិជនវិញហេតុអីរឿងអីបានជាអតិថិជនយកលុយមកចាយនៅក្នុងអាជីវកម្មយើងយកលុយមកចាយនៅក្នុងផលិតផលរបស់យើងហើយយើងគ្រាន់តែអរគុណគាត់យើងអត់ហ៊ានអរគុណយើងជាអ្នកលក់ប្រភេទមិនខ្ញុំឃើញអ្នកលក់មួយចំនួនតូចគាត់នៅតែរក្សាអេរយាបតមួយអត់ដឹងតែខ្លាចខាតអី
គាត់តាពាក្យអគុណមួយនិយាយបញ្ចេញខ្ចល់បញ្ចេញភាសាដោយមិនអស់ថ្មដោយមិនអស់កម្លាំងអីផងគាត់អត់ហ៊ាននិយាយទៅកាន់អតិថិជនអញ្ចឹងគួរតែកែចំណុចនេះទាំងអស់គ្នាអាពាក្យអគុណចេញពីបេះដូងហ្នឹងកាយវិការតុនភ្លន់សាពះអគុណភ្ញៀវណាល្អមែនតើដែលភ្ញៀវមានអារម្មណ៍ថាអូអាជីវកម្មនេះមិនត្រឹមតែល្អមិនត្រឹមតែគាត់បើជាងគេទេថែមទាំងចេះដឹងគុណអតិថិជនទៀតកន្លែងហ្នឹងហើយដែលជាចំណុចអ្នកទាំងអស់គ្នាត្រូវតែធ្វើខ្ញុំថាត្រូវតែធ្វើណាទី2គឺត្រូវចេះអគុណភ្ញៀវទី3ចំណុចទី3នេះខ្ញុំធ្លាប់និយាយច្រើនដងហើយពាក់ព័ន្ធជាមួយនឹងអំណោយអ្នកទាំងអស់គ្នាប្រហែលជាគិតថាអូយឲ្យភ្ញៀវច្រើនពេកខាតទេអត់ទេយើងមិនមែនឲ្យទាល់តែខាតទេណាយើងថែមតាមកម្មវិធីផ្សេងៗជូនអំណោយក្នុងកម្មវិធីបុណ្យទានធំធំឬក៏ឆាតជូនពរអតិថិជននៅក្នុងកម្មវិធីធំធំអីចឹងទៅណាកន្លែងនឹងហើយដែលជាអាគុំដែលជារឿងមួយដែលយើងអាចចងចិត្តអតិថិជនបានណាអញ្ចឹងអារឿងអំណោយរឿងកាដូជូនភ្ញៀវបន្តិចបន្តួចហ្នឹងណាយើងគួរតែមាននៅក្នុងអាជីវកម្មកុំរិះថាំពេកយើងថែមឲ្យគាត់ខ្លះទៅដើម្បីលើកទឹកចិត្តគាត់គាត់ខំមកទិញយើងគាត់ខំប្រើប្រាស់សេវាកម្មយើងអញ្ចឹងយើងថែមឲ្យគាត់តិចទៅណាថែមរបស់ណាមួយដែលអាចចំណេញដល់យើងឧទាហរណ៍ថែមបតោកសោមួយដែលមាន logo អាជីវកម្មរបស់យើងអញ្ចឹងចំណេញទាំង advertise ទៀតទៅពេលដែលគាត់ប្រើសោប្រើអីគាត់នឹកឃើញអូនេះខាងក្រុមហ៊ុននេះជូនឲ្យខ្ញុំអីចឹងទៅឬក៏ជូនរបស់ណាមួយដែលវា support ទៅនឹងផលិតផលឧទាហរណ៍ថាគេទិញបរិយយើងយើងថែមដូចកេះឲ្យគេអញ្ចឹងទៅអញ្ចឹងវា support ទៅលើផលិតផលរបស់យើងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចេះថែមផលិតផលមួយឲ្យទៅអតិថិជនឬក៏ថែមអំណោយណាមួយជូនគាត់ដើម្បីលើកទឹកចិត្តគាត់ណាកុំរិះថាំពេកណាថែមខ្លះទៅអញ្ចឹងអាចចំណុចថែមនឹងក៏ជាចំណុចមួយដែលយើងអាចចងចិត្តអតិថិជនរបស់យើងបានដែរចំណុចចុងក្រោយចំណុចទី4ដែលជាចំណុចក្តៅមួយនៅក្នុងការចងចិត្តអតិថិជនខ្ញុំឃើញកំហុសខុសឆ្គងមួយចំនួនរបស់អ្នកលក់នៅស្រុកខ្មែរយើងចង់បានភ្ញៀវណាស់លក់តែម្ដងក៏វត្តភ្ញៀវចោលខ្ញុំឃើញអ្នកលក់មួយចំនួនបបិសោតខ្ញុំធ្លាប់ជួបខ្លួនឯងណាដល់ថ្ងៃដែលគាត់លក់មិនគាត់ឆាតមករកខ្ញុំណាអញ្ចឹងយើងក៏កុំគូក៏កុំប្រើនៅយុទ្ធសាស្ត្រមួយហ្នឹងកុំចាំដល់ពេលលក់បានឆាតទៅរកភ្ញៀវចាំកុំចាំដល់ពេលលក់បានខលតាក់ទងទៅភ្ញៀវអញ្ចឹងមានន័យថាយើងជាអ្នកលក់មុខលុយហើយណាមិនចោកចៃទេអាស្នៀតមួយហ្នឹងណាអញ្ចឹងភ្ញៀវយើងគួរតែថែរក្សាគាត់តាមរយៈអីតាមរយៈការកត់ចំណាំនៅអាស័យដ្ឋានរបស់គាត់កត់ចំណាំនៅលេខទូរស័ព្ទរបស់គាត់ហើយមានពេលវេលាល្អឱកាសល្អយើងអាចឆាតសួរសុខទុក្ខគាត់អាចឆាតជូនពរគាត់ក្នុងកម្មវិធីធំធំដែលជាសញ្ញាប្រាប់ថាយើងនៅតែធ្វើការជាមួយគាត់ណាកុំចាំដល់ពេលលក់ចាំខលទៅគាត់អញ្ចឹងវាអត់ល្អទេណាយើងអត់អាចចងចិត្តអតិថិជនបានទេយើងអត់អាចធ្វើការជាមួយគ្នាត្រឹមតែលុយមួយមុខទេយើងត្រូវដឹងសុខទុក្ខអតិថិជនយើងត្រូវឆាតទៅគាត់ទៅមីសេទៅគាត់សួរសុខទុក្ខគាត់ដូចជាសាច់ញាតិរបស់យើងដូចជាក្រុមការងាររបស់យើងអញ្ចឹងកន្លែងហ្នឹងហើយគឺខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាកុំចាំដល់ពេលលក់ចាំឆាតទៅគេណាត្រូវចេះកសាងនៅទំនាក់ទំនងកសាងនៅការប្រស័យតាក់ទងគ្នានៅក្នុងសង្គមនឹងឲ្យបានទលំទលាយបន្តិចអញ្ចឹងយើងអាចចងចិត្តអតិថិជនបានថាអូអាជីវកម្មមួយនេះគាត់តែងតែមីសសេចមកជូនពរឬក៏តែងតែតាមដានរក្សាទំនាក់ទំនងជាមួយគ្នារហូតមកអញ្ចឹងទៅថ្ងៃនេះខ្ញុំជូន4ចំណុចហ្នឹងទៅកាន់អ្នកទាំងអស់គ្នាហើយខ្ញុំជឿថាវាគាត់ទៅជាចំណុចខ្លះ
ដែលធ្វើឲ្យអ្នកទាំងអស់គ្នាអាចចងចិត្តអតិថិជនអ្នកទាំងអស់គ្នាបានហើយបើអ្នកទាំងអស់គ្នាមានចំណុចពិសេសអីជាងខ្ញុំទៀតអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមបានហើយខ្ញុំនឹងរៀបចំជា content ថ្មីៗបន្តទៀតសម្រាប់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាតាមរយៈ Business Cambodia